ទីតាំងពិសេសដែលបងប្អូនទាំងអស់គ្នាអញ្ចឹងរងចាំឥឡូវនេះយើងចាប់ផ្ដើមបើកលក់អីហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលបារម្ភថាទិញផ្ទះហើយអត់តន់ទទួលបានផ្ទះចូលរស់នៅអីកុំបារម្ភមើលតែទីតាំងនេះទិញចាំតែប្រហែលខែគឺបងប្អូនបានផ្ទះចូលនៅហើយព្រោះជាងយើងគឺសកម្មហ្មងមើលតែបងស្រីជាងមុននេះហាក់ដើរកាត់កាមេរ៉ាយកហ្មងអញ្ចឹងឥឡូវយើងទៅជួបសួរគាត់ទាំងអស់គ្នាសិនចាមិញនេះបងស្រីគាត់ដើរកាត់ប្លង់ខ្ញុំឥឡូវខ្ញុំរកឃើញគាត់ហើយឥឡូវយើងមានតែជួបសួរគាត់បន្តិចចាជំរាបសួរបង ចាចាជំរាបសួរអូន ចាចាបងចែកថ្ងៃនេះណាខ្ញុំចង់សាកសួរព័ត៌មានទៅនឹងនេះឃើញបងពងរៀបចំសាងសង់នេះបងទីតាំងនេះបងខ្ញុំធ្លាប់ឃើញតែបងថតវីដេអូមិនបានទីតាំងនេះឲ្យបងចូលមកបោកបៀកអីដែរចឹង អូ បង ទីតាំងពិសេសចឹងតើអាជាងពិសេសដូចបងអូន ហូពិសេសបែបម៉េចទៅបង ទីតាំងនេះបញ្ញាប់ បញ្ញាបង ចាផ្ទះផ្ទះបញ្ញាប់ចឹងតបង OK បងចឹងទីតាំងនេះអាចថារួចនៅពេលណាដែរបងចុងឆ្នាំនេះមែន ព្រោះចុងឆ្នាំហ្នឹងអូនសឹងមុនចុងឆ្នាំបង អូពិសេសរបស់គេមែនបងប្អូនទីតាំងនេះដែលបងប្អូនរងចាំគឺអត់ខកបំណងទេពីព្រោះទីតាំងក៏ពិសេសល្អហើយរយៈពេលសាងសង់វិញក៏កាន់តែពិសេសទៀតអញ្ចឹងណាសម្រាប់បងប្អូនទាំងអស់គ្នាដែលបានឃើញវីដេអូនេះហើយទម្លាក់មក Golden Park ដើម្បីជ្រើសរើសទីតាំងដែលពេញចិត្តលេខផ្ទះដែលត្រូវបងប្អូនទាំងអស់គ្នាណា តើអូនបងនាំម្នាក់ឯងទៅមើលក្នុង តែតែបងឈប់ឈប់បាយត្រូវដូរបិជើងអីសិនអត់ អូអត់បាច់ទេនិយាយ អា បង ជាពីជើងកែងខ្ញុំបង បងនាំម្នាក់ឯងចូលមើលក្រៅហ្នឹងតើ អូចាំឲ្យមមតំណាស់បង OK បងអញ្ចឹងអូបងសកម្មភាពជើងច្រើនណាស់ណា ជាងច្រើនអូន អញ្ចឹងនឹងទៅហើយចុងឆ្នាំនេះត្រូវទេបង ចាចាទីតាំងថ្មីហើយក៏ជាទីតាំងដែលមានអតិថិជនចូលរស់នៅរួចជាស្រេច ចាចំណុចទាំងអស់នេះគឺជាពាក្យពិសេសដែលខ្ញុំនិយាយតាំងពីក្បាលវីដេអូមកម៉េះដោយសារតែទីតាំងថ្មីទូទៅគឺគេបើកនៅដីវាលអត់មានអ្នកជិតខាងទេតែទីតាំងនេះហាពិសេសមែនតែនព្រោះថាអ៊ឺអហើយស្រាប់ហើយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលបានឃើញនៅវីដេអូនេះហើយបញ្ញាប់មកសួរព័ត៌មាននៅបរិយ Golden Park ដើម្បីជ្រើសរើសទីតាំងដែលពេញចិត្តក៏ដូចជាលេខផ្ទះដែលត្រូវជាមួយនឹងបងប្អូនទាំងអស់គ្នា បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ។